ដាក់ពង្រាយកងកម្លាំងប៉ូលីសនៅក្នុងទីក្រុងណៃរ៉ូប៊ីនៃប្រទេសកេនយ៉ាកងកម្លាំងប៉ូលីសប្រឆាំងបាតកម្មបានដើរល្បាតនៅក្នុងរដ្ឋធានីណៃរ៉ូប៊ីរបស់ប្រទេសកេនយ៉ាខណៈដែលក្រុមសកម្មជនបានអំពាវនាវឲ្យមានការប្រមូលផ្តុំធ្វើបាតកម្មបន្ថែមទៀតបន្ទាប់ពីការប៉ះទង្គិចគ្នាដ៏សាហាវកាលពីសប្តាហ៍មុនក្រុមបាតកោបានបដិសេធការអំពាវនាវរបស់លោកប្រធានាធិបតី William Roto សម្រាប់ការសន្ទនាទោះបីជាលោកបានលុបចោលច្បាប់ដំឡើងពន្ធក៏ដោយព្រមទាំងទាមទារឲ្យលោកចោះចេញពីតំណែងគួរបញ្ជាក់ផងដែរថាបាតកម្មហិង្សាបានផ្ទុះឡើងកាលពីសប្តាហ៍មុនជុំវិញច្បាប់ដំឡើងពន្ធថ្មីដែលបានឆក់យកអាយុជីវិតមនុស្សយ៉ាងហោចណាស់39នាក់ពីខ្ញុំបាទលុនឯក TV5 Online News